ឬសួរប្រិមិត្តជាទីមេត្រីបាទនេះគឺជាស្ពានក្មេងបាទស្ថិតនៅភូមិតាសែងឃុំរណសិរ្សស្រុកសង្គមថ្មីខេត្តព្រះវិហារប្រទេសកម្ពុជាបាទស្ពាននេះគឺមានរន្ធតដែលតែ 3 ប្រិមិត្តទីត្រូវបាទនេះទៅទៅភាពនៃស្ពានខ្មែងដែលខ្ញុំបានមកដល់ខេត្តព្រះវិហារនៅខាងកើតស្ពានអូបដៅបាទយើងចេញមកផ្លូវបុរាណមកផ្លូវ 500 ម៉ែត្របាទជិះមកត្បូងខេត្តមុខស្នំបាទសូមអញ្ជើញទស្សនាដោយអស់ពលរេបាទស្ពានបុរាណដែលយើងបានមកដល់ ແລະສົມປະສົບສະຫນາດສະຫຍະເດບາສປຽນຄເມງເຕະຕາມັນໄດ້ຜ្លືປີປີຕຽງກົ້ມຊົ່ວມາປະສາດປາການຄັນກົ້ມສວາຍເພິ່ນອາໄດ້ສາຍຍັງບານຫມົກສະກົດທີ່ນີ້ເຮົາຊາຜູ້ຈິດຈະປົນໄດ້ກັດບານຫມົກສຶກສາສາດຊຽວໃຫ້ບານເພິ່ງເປັດຍັງຂ້ອຍຊຸມກັດຫມົກຕາປະສົບສະຫນາດບາດເດ សូមទស្សនាដល់ស្រីរីបាទសម្បត្តិនឹងផុសនៅក្នុងជួបទស្សនាឈ្មោះកម្ពុជាមេរានៅក្នុងខេត្តកម្ពុជាទេវីដើម្បីចែករំលែកជជួតបងប្អូនជនជាតិនៅស្ថិតនៅក្នុងស្រុកតាសុកឬនៅស្មិតបានទស្សនានៅស្ពានអូរ៉ាន់ដែលរំដាយយើងបានកសាងសត្វទុកមកបាទបច្ចុប្បន្នបាទនេះគឺមកទៅស្ពានសូមអរគុណបង ก่อนการตั้งด่านมาในทศนิยมเพียบในสเปียนโบราณบางคนมาเนี่ยสนามบอลสเปียนโบราณฮัสเปียนเคมีนมาสเปียนเคมีนสำหรับผมตัดสายคมรักเซสโตร ខេត្តព្រះវិហារប្រទេសកម្ពុជាបាទសូមអរគុណអរប្រគុណនឹងការតាមដានទស្សនាវីដេអូឃ្លីបដែលខ្ញុំបានប្រាប់ទៅទីនេះបាទសូមទស្សនាដោយសេចក្តីរីករាយនៅវីដេអូឃ្លីបដែលខ្ញុំបានមកហើយសិក្សាសូត្របានដល់ផ្លូវមាន 225 គីឡូម៉ែត្រមកដល់ស្ពានបុរាណទាំង5បាទសូមអរគុណ ភាពបានស្ពានក្មេង